សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនមកចូលមកកាន់ Channel បាទកាយជាប្រយុទ្ធបាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំមានរូបមន្តមកភេសជ្ជៈប៉ូវកម្លាំងសម្រាប់ផ្លូវភេទហើយនឹងសម្រាប់ប៉ូវកម្លាំងធ្វើការមកមុខទៀតបាទអញ្ចឹងថ្ងៃនេះពិសេសមែនទែនបាទវាអាចប៉ូវកម្លាំងបានទាំងពីរមុខបាទអញ្ចឹងឥឡូវបាទយើងទៅដឹងពីរូបមន្តទាំងអស់គ្នាបាទអញ្ចឹងរូបមន្តទី1យើងត្រូវមានទឹកខ្មុំបាទបាទទី2គឺទឹកដោះគោឆៅយើងហ្នឹងបាទហើយទី3ខ្ទឹមក្រហមទី4បាទពេញប៉ោះហើយនឹងទី5គឺខ្ញីអញ្ចឹងសម្រាប់រូបមន្តរបស់វាមានតែ5មុខហ្នឹងទេបាទអញ្ចឹងឥឡូវយើងកុំឲ្យខាតពេលវេលារបស់យើងយូរបាទយើងទៅទស្សនាពីរបៀបបាទធ្វើរូបមន្តនេះបាទពីការទាំងអស់គ្នាបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមកោសបាទនេះខ្ញីមុនទៅអញ្ចឹងនេះខ្ញីដែលខ្ញុំបានកោសរួចហើយបាទអញ្ចឹងជាបន្តទៀតបាទគឺយើងកោសពេញប៉ោះបាទអញ្ចឹងពេញប៉ោះខ្ញុំបានកោសវារួចហើយអញ្ចឹងជាចុងក្រោយគឺយើងកោសខ្ទឹមក្រហមមកយើងទៅបាទបាទអញ្ចឹងឥឡូវរួចរាល់ហើយចាំយកកោបន្តិចមកបាទអញ្ចឹងទឹកដោះកោឆៅយើងហ្នឹងចាក់ទៅបាទយើងចាក់បន្តិចបានចាក់បន្តិចល្មមទៅអញ្ចឹងយើងធ្វើការត្រង់មួយទៅអញ្ចឹងបាទសម្រាប់រូបមន្តបាទរួចរាល់ហើយអញ្ចឹងជាចុងក្រោយគឺយើងត្រូវដាក់ទឹកខ្មុំចូលទៅសម្រាប់ទឹកខ្មុំនេះគឺយើងអាចដាក់តាមចិត្តរបស់យើងបានបាទយើងចូលចិត្តផ្អែមឬក៏មិនចូលចិត្តផ្អែមបាទអញ្ចឹងយើងដាក់ទៅតាមនឹងទៅបាទស្រេចតែចិត្តយើងទេបាទអញ្ចឹងគឺយើងអាចពិសាបានហើយបាទយើងពិសាមុនពេលចូលគេងបាទរយៈពេល30នាទីបាទពិសាជារៀងរាល់ថ្ងៃបាទបើចង់ប៉ូវកម្លាំងសម្រាប់បាទផ្លូវភេទគឺពិសានៅពេលយប់បាទប៉ូវកម្លាំងសម្រាប់ធ្វើការជាប្រចាំថ្ងៃគឺយើងបាទអាចពិសាពេលស្មើម៉ាន់ក៏បានដែរបាទមិនជាបញ្ហាទេបាទហើយតែមានពេលវេលាធ្វើពិសាគឺល្អខ្លាំងមែនទែនអញ្ចឹងសម្រាប់រូបមន្តរបស់ខ្ញុំមានតែប៉ុណ្ណឹងទេសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំដល់មួយផងបាទដើម្បីទទួលបាននៅវីដេអូបាទថ្មីៗបាទជាបន្តបន្ទាប់ទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា